ដល់ពីសព្ទាមុនក្នុងនីតិខ្មែរក្រងឡើងខ្ញុំបានលើកឡើងពីមហាគ្រោះថ្នាក់ដែលបង្កើតឡើងដោយរបបឌីរិចាហ៊ុនសែនដែលទីបានរៀបចំបោះឆ្នោតជាតិជ្រើសរើសតំណាងរាស្ត្រអាណត្តិទី5គឺនៅថ្ងៃទី29កក្កដា2018ខាងមុខតែមុខក្រាស់ដោយអធិជនខ្មាស់នៅក្នុងរយៈពេលកន្លងមកនេះក៏ដូចជាបងប្អូនខ្មែរខ្លះបានបញ្ចេញទស្សនៈផ្សេងៗដែលគួរឲ្យចាប់អារម្មណ៍តែមានទស្សនៈខ្លះក៏មិនសមរម្យដែរខ្ញុំបានសង្កេតឃើញមានទស្សនៈពីរផ្សេងគ្នាគឺមានបងប្អូនមួយពួកយល់ថាប្រជាពលរដ្ឋខ្មែរត្រូវតែបោះឆ្នោតនិងមតិមួយទៀតយល់ថាមិនត្រូវទៅបោះឆ្នោតទេគឺប្រជាពលរដ្ឋខ្មែរត្រូវតែនាំគ្នាធ្វើពហិការកុំទៅបោះឆ្នោតដោយសម្អាងថាលេខាធិការហ៊ុនសែនបានរំលោភច្បាប់រដ្ឋធម្មនុញ្ញគឺបានរំលាយគណៈបក្សសង្គ្រោះជាតិដែលគ្មានកំហុសហើយបែរទៅជាបង្កាច់ចោតចាប់លោកកឹមសុខាប្រធានគណៈបក្សយកប្រដាប់គុកទាំងគ្មានកំហុសលើកពីនេះនាយកហ៊ុនសែនបានបញ្ជាទៅឲ្យតុលាការរបស់បក្សជាតុលាការដែលមានអង្គភាពចេញពីគណៈបក្សប្រជាជនទាំងអស់មកជំរះសេចក្តីរំលាយគណៈបក្សសង្គ្រោះជាតិក្នុងគណៈដែលគណៈបក្សសង្គ្រោះជាតិនេះគ្មានកំហុសអ្វីត្រង់ទៅសោះផងនោះលើពីនេះតុលាការកំពូលដែលជាឆ្នាំរបស់នាយកហ៊ុនសែនបានចេញសារក្រមមិនអោយមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិចំនួន118នាក់ធ្វើនយោបាយចំនួន5ឆ្នាំថែមទៀតនេះជាអំពើអយុត្តិធម៌ដែលមិនគួរអោយអនុគ្រោះដាច់ខាតហើយដែលអាក្រក់ជាងនេះទៅទៀតគឺលោករិឆានុនសែនបានចោទទៅសមាជិកនៃគណៈបក្សសង្គ្រោះជាតិថាជាពួកធ្វើបដិវត្តពណ៌ប្រឆាំងនិងចង់រំលាយគណៈបក្សកាន់អំណាចតែតាមភាពជាក់ស្ដែងការចោទប្រកាន់ទាំងឡាយនោះគ្មានអ្វីជាភស្តុតាងជាក់ស្ដែងត្រង់ទៅសោះគឺមានតែសំអាងលើតាមពាក្យសម្ដីរបស់លោករិឆានុនសែនតែប៉ុណ្ណោះតែតាមនតិជាតិនិងអន្តរជាតិបានមើលឃើញដូចគ្នាគឺជាការមូលបង្កាច់ដែលខ្វះមនសិការជាតិគឺមកទៅពីការខ្លាចចាញ់ឆ្នោតតែប៉ុណ្ណោះនេះជាការពុត 100% តែមតិជាតិនិងអន្តរជាតិមើលឃើញនិងដឹងដូចគ្នាទាំងអស់ទង្វើរបស់លោករិឆានុនសែនដែលបានធ្វើឡើងរួចមកហើយនេះគឺបានបង្ហាញឲ្យឃើញច្បាស់ថាលោករិឆានុនសែនជាមនុស្សកំសាករោគលេងដាក់គ្មានគឺជាមនុស្សគ្មានពូជសម្បូរជាមនុស្សស្រីគ្មានអំណាចគ្មានព្រំដែននិងមិនបានគិតពីសុខទុក្ខរបស់ប្រជាពលរដ្ឋទូទាំងប្រទេសលើសពីនេះហ៊ុនសែនជាមនុស្សក្បត់ជាតិជាក់ស្ដែងនិងខុសពីបំផុតព្រោះបុគ្គលនេះបានប្រើល្បិចកុហកប្រជាពលរដ្ឋខ្មែរដោយគ្មានការអៀនខ្មាស់តលទៅសោះគឺគេបានរៀបចំកុហកតាំងពីពេលដែលយួនបានលើកបន្ទុកពីថ្ងៃ7មករា1979តរៀងរហូតថាគេបាននាំស្របវៀតណាមចូលមកវាផ្ដួលរំលំពួកខ្មែរក្រហមប៉ុលពតតែតាមការពិតយើងទាំងអស់គ្នាបានដឹងមកហើយថាពួកហ៊ុនសែនហេងសំរិនជាស៊ីមនិងបាក់ពួកខ្មែរក្រហមដែលរត់តាមរទេះតង់យួនដែលយួនប្រើល្បិចយកពួកខ្មែរក្រហមក្រុមហ៊ុនសែនប៉ែនសុវណ្ណជាស៊ីមហេងសំរិនមកជាមួយកងទ័ពយួននៅពេលនោះគឺជាការបោកប្រាស់ដល់មតិអន្តរជាតិថាយួនចូលមកជួយវាយក្រុមខ្មែរក្រហមប៉ុលពតដើម្បីរំដោះកម្ពុជាឲ្យរួចពីរបបប៉ុលពតតែប៉ុណ្ណោះនេះជារឿងពិតតែក្រោយមកលោករិឆានហ៊ុនសែននេះមានមហិច្ឆតាបានប្រែកលៃថាខ្លួនគេហ៊ុនសែននេះជាអ្នកស្នងការជាតិបានមកវាយបណ្តេញពួកខ្មែរក្រហមមកចេញពីកម្ពុជាទៅវិញតែទោះជារឿងពិតបែបនេះហើយខ្មែរស្ទើរមួយប្រទេសក៏បានដឹងថាហ៊ុនសែនបានកាលៃការពិតនៃប្រវត្តិសាស្ត្រក៏ដោយក៏បុគ្គលឥតពូជម្បូរនេះនៅតែធ្វើមុខក្រាស់ព្យាយាមកុហកប្រជាពលរដ្ឋខ្មែរគ្មានថ្ងៃឈប់សោះឡើយដែលជាក់ស្ដែងសម្ដីរបស់បុគ្គលនេះបាននិយាយពេញមាត់វាថារួចមកហើយ
วิ่งไม่นานแล้วที่เลิกบ้ามาช่องช่องนี้เยอะเลยตามเพราะใครจะมาจะยิ่งตามเติมตามมาบัดตามเติมตามมาอย่างไรก็ตามอันนี้เราไปที่ช่วงปลายมันนั่นกองทัพเวียดนามไม่กันไปที่เชียงดอกบอลเนี่ยจะมาย้อนเวียดนามไอ้บุคคลนี้บ้านบันทันเทียบถ่ายทำไมนะบุญจะมาบัดบอมตึกในที่แต่จะไม่บันทึกกล้องง่ายที่บ้านสำอางตัวเลือกที่สำในตอนมารบบุคคลนี้หายบอมปนก็หนึ่งยุลท่าบุคคลลงใจในที่มีเบาก่อหอกเมียนนะตึมบานเลยเรื่องมีดักนอมได้ก่อหอกไปเชี่ยประรอดูไหนเชี่ยเรื่องเท้าเทียบเราเอาไว้มาเปรียบตึมบำบานดีนี่เชี่ยเรื่องอากุศลระบบไปเชี่ยประรอดมาเยอะดอกไซน์นักกระมังพัดในมินมีดักนอมดอกไซน์ผมรู้ชูจีดได้ยืมมันเซลล์ได้จูบสักคราวที่ก้าวเขาเบาประพิจิตรตัวไหนบุคคลนี้มันบำพลิกบำพลายสมบัติเนื้อขนมประเทศเจือขมิ้นซ่าดาวบักได้ไอ้ผู้ชมุยหมกก็หลุมลื่นปุ๊กเชี่ยยอบปิดขนมตึกขนมได้โดยเชี่ยสักกรุปแบบยาไรกรุปทนโลเจงขมิ้นตำลาพีดมัชชีจิตรุดลีเตอร์ปัดปุ๊กปรีชื่อที่บักได้ไอ้ผู้ชมุยกับบำพลายอย่างนี้ขันเฮาบานคลายเชี่ยเวียนระหาวทานនៅមានរឿងអាក្រក់ជាច្រើនទៀតដែលបបដេរីឆាននេះបានធ្វើឲ្យមេដាកម្ពុជាដល់នៅភីយន្តរាយដែលច្រើនអត្តកណ្ណនីទីសេះមេដឹកនាំខ្មែរក្រហមរូបនេះបានវីកំតិចប្រលឹងប្រជាធិបតេយ្យនិងបានរំលោភច្បាប់កម្ពុជារបស់ប្រទេសគឺច្បាប់រដ្ឋធម្មនុញ្ញគឺมันបានទុកប្រជាពលរដ្ឋជាម្ចាស់អំណាចទេបែរជាមករំលោភលើសិទ្ធិរបស់ប្រជាពលរដ្ឋដែលជាម្ចាស់របស់ខ្លួនទៅវិញឥឡូវនេះមកដល់ចំណុចដែលប្រជាពលរដ្ឋខ្មែរត្រូវធ្វើការសម្រេចចិត្តហើយក្នុងការជ្រើសរើសគណៈបកណាមួយឲ្យមកធ្វើជាតំណាងរបស់ប្រជាពលរដ្ឋខ្មែរនោះក្នុងបញ្ហានេះខ្ញុំជាអ្នកមើលពីចម្ងាយខ្ញុំបានជម្រាបបងប្អូនរួចមកហើយថាសូមបងប្អូនកុំធ្វើតាមចំណងរបស់ឌីរិចានហ៊ុនសែនអ្នកហ៊ុនសែនចង់ឲ្យបងប្អូនទៅបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាឬគណៈបករបស់យូនីសបើបងប្អូនបោះឲ្យគណៈបកយូនីសមានន័យថាបងប្អូនបានសម្លាប់មេដាកម្ពុជាដោយដៃបងប្អូននេះហើយឬមួយទៅបោះឲ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានក៏មិនកើតដែរព្រោះក្នុងពេលកន្លងមកខ្ញុំបានឮលោកបណ្ឌិតយ៉ាងសង្គមាបាននិយាយផ្សាយតាមវិទ្យុផ្នែកពិភពលោករួចមកដល់ហើយថាលោកយ៉ាងសង្គមាបាននិយាយសរសើរឌីរិចានហ៊ុនសែនពេញមាត់ទូចទៅហើយដែរដូច្នេះបើទៅបោះឲ្យយ៉ាងសង្គមាក៏ដូចជាបោះឲ្យឌីរិចានហ៊ុនសែនអ៊ីចឹងគឺវាដៀលតែខ្លោចឬដូចតែគ្នាឬមួយក៏មិនដំណស្មើនឹង4នោះឯងហើយបើយើងទៅបោះឲ្យគណៈបកទុយទុយដតេទៀតដូចជាគណៈបកផុនសិនពេជ្រក៏ជាគណៈបករណបរបស់គណៈបកឌីរិចានហ៊ុនសែននេះដដែលនឹងឯងរឿងនេះនរណាក៏ដឹងដែរមិនបាច់និយាយបោះស្រាយឲ្យវែងទេដូច្នេះនិយាយរួមមកខ្ញុំនៅតែមានជំនឿថានៅពេលនេះការទៅបោះឆ្នោតគឺជាការជួយធ្វើឲ្យកលល្បិចរបស់ឌីរិចានហ៊ុនសែនបានឡើងទៅកាន់អំណាចបន្តទៅទៀតគ្មានថ្ងៃបញ្ចប់ឡើយដំណោះស្រាយមានតែប្រជាពលរដ្ឋខ្មែរត្រូវរួមរងគ្នាប្រឆាំងនឹងបំណងរបស់ឌីរិចានហ៊ុនសែនបើហ៊ុនសែនអង្វរឬបង្ខំឲ្យទៅបោះឆ្នោតយើងជាប្រជាពលរដ្ឋជាម្ចាស់អំណាចមិនត្រូវចែងទៅបោះឆ្នោតទេសម្បាមុខចរច្បាប់រដ្ឋធម្មនុញ្ញចែងថាអ្នកមិនទៅបោះឆ្នោតមិនមានទោសទេសម្បាមុខចរវិញមួយទៀតខ្ញុំក៏សូមទទូចអង្វរបងប្អូនកុំចែងទៅបោះឆ្នោតនៅថ្ងៃ29កក្កដាខាងមុខនេះឲ្យសោះហើយគណៈបកដទៃទៀតក៏ត្រូវតែទទួលពាក្យដែលអស់លោកសូមដាក់ទៅប្រគួតប្រជែងជាមួយនឹងគណៈប្រជាជននោះយកមកវិញទាំងអស់គ្នាហើយទុកឲ្យឌីរិចានហ៊ុនសែនវាបោះតែម្នាក់វាទៅបើបងប្អូនធ្វើបានដូច្នេះមែនប្រព័ន្ធឌីរិចានហ៊ុនសែនវានឹងដល់ថ្ងៃ
អន្តររបស់វាហើយអន្តរជាតិមិនអាចទទួលយកបានការបោះឆ្នោតតាមបែបឯកបកនេះទេហើយគណបកប្រជាជននេះនឹងរលាយគ្មានថ្ងៃត្រឡប់វិញឡើយបើយើងនាំគ្នារំលំគណបកប្រជាជនដែលមានលេរីឆានមិនតែជាកញ្ចែងមួយនេះដួលហើយមេដាកម្ពុជាយើងនឹងមានមុខមាត់ថ្មីហើយលទ្ធិប្រជាធិបតេយ្យពិតប្រាកដក៏នឹងកើតមានដូចប្រទេសសេរីដទៃដទៃទៀតពេលនោះហើយមេគណបកណាក៏អាចចេញមកប្រកួតស្មើភាពគ្នាបានទាំងអស់ពីគេបងប្អូនរួមជាតិអរជួយគិតដល់វាសនាអនាគតនៃមេដាកម្ពុជារបស់យើងទាំងអស់គ្នានេះផងមកដល់ថ្ងៃនេះមេដាកម្ពុជាយើងបានធ្លាក់មកដល់ស្ថានភាពមួយដែលធ្វើឲ្យយើងជាខ្មែរនៃជាតិនិយមមានការព្រួយបារម្ភជាបំផុតព្រោះយើងបានសង្កេតឃើញមានដឹកនាំខ្មែរមួយចំនួនហាក់ដូចជាមិនចាប់អារម្មណ៍នឹងវាសនារបស់មេដាកម្ពុជាតរតែសោះទោះជាគេបានលឺនឹងទៅជានឹងបានឃើញតរថ្ងៃរបស់គេពីវត្តមាននៃជននិគមជនយួនបានមករស់នៅដោយសេរីពីពេញប្រទេសកម្ពុជាក៏ដោយក៏ពួកគេនៅតែមិនខ្វល់ខ្វាយឬរកវិធីបញ្ជូនពួកនិគមជនយួនទាំងនោះឲ្យវិលត្រឡប់ទៅប្រទេសយួនវិញឡើយតើខ្មែរយើងទាំងអស់គ្នាដេកលក់ឬវង្វេងស្មារតីទាំងអស់គ្នាហើយឬអីបានជានាំគ្នាធ្វើមិនដឹងមិនឮដូច្នេះអបងប្អូនលោកជាតិហើយតើបងប្អូនបានឃើញពីប្រវត្តិថ្ងៃទី4មិថុនានេះដែរឬទេយើងមិននិយាយអំពីបងប្អូនខ្មែរដែលនៅតាមស្រែចម្ការនោះទេព្រោះបញ្ហាថាវិការគ្រួសារនិងបញ្ហាក្រពះដែលបានបង្ខំឲ្យលោកនឹកមិនឃើញពីបញ្ហាជាតិសោះឡើយតែខ្ញុំចង់និយាយគឺថ្នាក់ដឹកនាំប្រទេសគួរណាស់តែនឹកគិតដល់ថ្ងៃ4មិថុនានេះជាថ្ងៃប្រវត្តិសាស្ត្រដែលបានបញ្ជាក់ពីមាតុភូមិកម្ពុជាដែលត្រូវរដ្ឋាភិបាលនៃប្រទេសបារាំងគឺប្រធានាធិបតីបារាំងឈ្មោះវ៉ាំងហ្វាំងអូរីយ៉ូបានកាត់ទឹកនៃមាតុភូមិកម្ពុជាក្រោមរបស់យើងចំនួន21ខេត្តហើយត្រូវស្ដេចយួនបោដាយនៅថ្ងៃទី4ខែមិថុនាឆ្នាំ1949ដោយជនជាតិបារាំងមិនបានសួរឬសុំការអនុញ្ញាតពីរដ្ឋាភិបាលឬស្ដេចខ្មែរមួយម៉ាត់ផងនេះជាការពិត 100% ព្រោះគ្មានឯកសារណាមួយបានបញ្ជាក់បង្ហាញថាបារាំងបានទូលថ្វាយដល់ព្រះមហាក្សត្រខ្មែរនោះទេហើយតាមឯកសាររបស់លោកសេរិនឆាក់សម្បើលោកកញ្ចក់បណ្ឌិតសេដ្ឋកិច្ចនយោបាយជាតំណាងអចិន្ត្រៃយ៍នៃប្រទេសកម្ពុជាប្រចាំនៅអង្គការ UNESCO សម្បើលោកកញ្ចក់វិញក៏មានប្រាប់អំពីភូមិសាស្ត្រដែនដីកម្ពុជាក្រោមជាទឹកដីរបស់ខ្មែរផងដែរតែគួរស្ដែងណាស់ព្រោះការបាត់បង់ទឹកដីរបស់សែនភូមិនឹងជាដែនដីដ៏មានជីជាតិល្អបំផុតរបស់កម្ពុជាឬជាជម្រកស្រូវដ៏ធំធេងរបស់កម្ពុជាបានធ្លាក់ទៅលើកណ្ដាប់ដៃរបស់យួនជាចៅអមេរិកទៅវិញតែយើងជាកូនខ្មែរតពូជម្ដងទីខ្មែរសម័យមហានគរដែរបែរជាម្នាក់ម្នាក់ដូចជាគ្មានការជួយជប់ចាប់អ្វីបន្តិចសោះអ៊ីចឹងដោយខ្ញុំបានបញ្ជាក់ហើយថាយើងមិនអាចបន្ទោសប្រជាពលរដ្ឋបានទេហើយភារៈតទល់នឹងច្បាប់អន្តរជាតិនេះគឺមានមុខនីតិគឺរបស់អ្នកដឹកនាំប្រទេសនៅគ្រប់សម័យកាលយើងទាំងអស់គ្នានៅចាំបានកាលសម័យសង្គមរាជនិយមសម្តេចនរោត្តមសីហនុព្រះអង្គជាប្រមុខរដ្ឋនៃព្រះរាជាណាចក្រកម្ពុជាហើយព្រះអង្គបានថ្លែងថាចក្រភពយើងអាមេរិកសម្លាប់ខ្ញុំយកខ្ញុំទៅជំរះដោយខ្ញុំជាអ្នកអាហាទៀតខ្ញុំជួយយួនដោយសារតែយួនប្រយុទ្ធយកឯករាជ្យឲ្យមានកំពុងខ្លួនហើយចាប់ឲ្យមានកំពុងខ្លួនបានរួមរងគ្នាជាក្រុមមួយគឺវៀតណាមខាងជើងនិងវៀតណាមខាងត្បូងព្រះមន្ទូលរបស់ព្រះអង្គបន្តទៅទៀតក៏រឹតតែបង្ហាញឲ្យឃើញថាព្រះបាទនរោត្តមសីហនុព្រះអង្គមិនបានទុកកម្ពុជាក្រោមជាទឹកដីរបស់ខ្មែរយើងទៅហើយវាជាសត្វជាស្ដែងរបស់ព្រះអង្គថាវៀតណាមខាងជើងនិងវៀតណាមខាងត្បូងមិនទាន់បានរួបរួមគ្នានៅឡើយនេះបញ្ជាក់ឲ្យឃើញថាព្រះអង្គមិនបានទុកកម្ពុជាក្រោមដែលយួនបានកលៃជាវៀតណាមខាងត្បូងនោះជាទឹកដីរបស់ខ្មែរយើងទៅហើយ
นี่เยี่ยมจำปัญหาคือดาวชาแต่สมัยรู้รำเชียนลูกมันบานตุกกรรมไปเชียกรามเชียรบบอกมาในหายจะยืนคืนเด็กน้องฤทธิ์รบบอกระอังระอังมันบานประเด็นตัวตุลาการอันตรายจิตไอซีจีดำไปเตรียมเตรียมกรรมไปเชียกรามมาเป็นลายนี่เป็นเจ้ายืนคืนจากในทำไมอังนี่มันเมียนจัดสนาจิตสมานในองค์งานเส้นกุยดังลูกศกจัดบูชีชีวิตดำไปกาเปียชีวิตขมายกรรมเชียกรามพ้อนังไทยรัศดากาพิจารณ์ตลอดขมายระบาดโรนตาขมายไอ้เหล่ากงวงระหูหมกนี่กัมพูชีคราวมันบักบ้องจะยวนพิชนามมาก้อนตมบุญรอยใส่สับตมบุญคือหกสับตมบุญชนามหายบ้านเพื่อเอาโกนขมายมีนกาเศร้าสลายมังพัดแต่ยื่นใบที่ออกซึ่งขึ้นจะเลื่อนในดังงอมประติยืนได้เมียนจะรับเท่าเทียบโดยชีบรอดแต่บ้านดักนอนปฏิเชียงสามสิบชั้นน้ำคือเดริชาห้องใต้บายเจียนยีถาบ้านในนาจองตะเตียนเตี้ยโยตึกใดกรรมเจียกรรมวิ่งเวียนเทกระดามชุบตกอ่อยหายดูชนะเฮยบ้านเชียขนองริยะปิลได้เดริชาเนี่ยกันตำนายเจียนโยรัฐมนตรีจมูกสามสิบเอ็ดชั้นน้ำมาเฮยนี่ตาเดริชาเนี่ยได้เมียนกับนักกิจจังพนังตัวตลาดกาไอซีเจเตียนเตี้ยโยกรรมเจียกรรมไปยวนมาวิ่งเจกุมทาลายดอกตะปังตมใบแต่กาเพื่อบ่นรมลึกคูบในการบัดนองตัวใดการเกี่ยวกับมุ่ยชนะมาดองและใครตีบวนมีธนาลุกก็เดริชานี่มันได้ชื่นชื่นถูกชนกันหลายได้จากกุมบองพวกมาการเกี่ยวกับบ้านต่อรูปเพื่อรอชนะหนุกได้เหมือนใต้ปั่นนอกเดริชานี่ใครจะมังก็แล้วพีบลำบากสักบางอย่างน้องบ่มน้องเพื่อเอายืมดังทาเดริชาเนี่ยคล้ายสบายยุ่นระบอกเฮียคือเวียบังการเจียเพียบลำคาญเพียบลำบากสับแบบยาเอาดอลบองโอนทำไมกัมพูชีกราบชูบังการกุมเพียมกุมไทยรอบมันอ้อนี่ชิกาเจสไลน์เนื้อไทยอีบุญมิถุนาปีก่อนลำใบนี้สาคุณทำไมกัมพูชีกราบชูบจีบาชูบเนื้อกาเพียบสังกัดปีระบอกเดริชาคนใจเนื้อป้าหรือว่าเวียอย่างไรก็ได้ก็บอมโอนมาจำเพียงกระนั้นแต่คอมตุ่งเรื่องจมพ่อเรียบจำเพื่อพิธีบอลลุ่มลึกบัดบองตึกในจำเพียงกระนั้นหลอกมาบ้านคอมรุ่มตามชั้นเสียระบบผู้จมโบขมาเชียร์ผู้จมโบมีเชี่ยมที่แน่แน่เชียร์ต่อปีสมัยก็ได้มันตรงพวกเลวกระมังนายบอร์เตยุนโดยมีดำนองขมาแบบเขาเทียบได้เดริชาหัวใจนักขาดมิเชียอุตุกตาโสมเอาตรึงสมารถในนี้นะในหาจิตสมัยในครุภสมัยกาลจูนมองสันทัดแล้วน้องดวงเจ็ดนั้นดวงประลึงกุมขมายสมัยนี้เอาเช่นเมื่อคืนปีเจกเรกลาอาลงตาตาพี่เชียดในกระปุกนั้นไม่เชียดรวบอีกยอมเชิดทางสาวิจุขนายที่ปุบลูกเรียบเรียงจุนบอมปนสลับที่รัฐมนตรีการสหรัฐอเมริกาเราจะได้รูปรอบหานในตัวนี้มาตัวมาคนสูงจะมีเรื่อง